វីបោហើយអ្នកឆោបោកគេចិត្ត30000ដុល្លារត្រូវបានម្ចាស់បំណុលប្រកាសឲ្យចូលខ្លួនមកដោះស្រាយជាបន្ទាន់ព្រោះបានទុកពេលវេលាអស់ចិត្ត3ឆ្នាំហើយនៅថ្ងៃទី23ខែមិថុនាឆ្នាំ2024នេះបើយោងតាមម្ចាស់បំណុលបានរៀបរាប់ទាំងទឹកភ្នែកដោយសារអាណិតគេដោយសារការរាប់អានដោយបងប្អូនបង្កើតពេលគាត់មានទុកម្ចាស់បំណុលតែងតែជួយសម្រួលដល់គាត់និងគ្រួសារគាត់ដោយមិនគិតអ្វីទាំងអស់ថ្ងៃមួយកូនបំណុលរូបនោះឃើញថាម្ចាស់បំណុលស្រួលពេកក៏បានរៀបគម្រោងខ្ចីប្រាក់ខ្នាតធំថានឹងមានការរកស៊ីទ្រង់ទ្រាយធំចំណេញច្រើនខាងក្រោមនេះជាសាររបស់ម្ចាស់បំណុលទាំងស្រុងសូមប្រិយមិត្តមហាជនបានជ្រាបសូមជន់ឆោបោកឈ្មោះរឿនអ້ອຍអតីតវិស្វករក្រុមហ៊ុនបរិយពេញហួតចូលខ្លួនមកដោះស្រាយបំណុលជាបន្ទាន់ក្នុងរយៈពេល7ថ្ងៃចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅជាកំហិតសូមជម្រាបថាបកគលរឿនអ້ອຍដែលជាជន់ឆោបោកបានរៀបសេណារីយ៉ូឆោបោកដោយយកឈ្មោះក្រុមហ៊ុននិងបុគ្គលិកដែលធ្វើការនៅក្រុមហ៊ុនព្រមទាំងប្រពន្ធឈ្មោះអាស្រីរតមកប្រើប្រាស់ដើម្បីឆោបោកប្រាក់ខាងខ្ញុំរាប់ម៉ឺនដុល្លារហើយបានកិច្ចខ្លួនទាំងប្តីទាំងប្រពន្ធមិនដឹងទៅទីណាតាក់តងមិនបានបើមិនចូលខ្លួនមកដោះស្រាយទេយើងនឹងផ្សព្វផ្សាយជាសាធារណៈហើយអនុវត្តតាមច្បាប់ជុំវិញករណីខាងលើនេះអង្គភាពព័ត៌មានយើងខ្ញុំមិនអាចសុំការបំភ្លឺពីលោករឿនអ້ອຍនោះបានទេអង្គភាពយើងខ្ញុំរងចាំទទួលការបំភ្លឺរាល់ម៉ោងធ្វើការរដ្ឋបាលពីខ្ញុំបាទកៅរដ្ឋារាជការពិសេសចេញពីរាជធានីភ្នំពេញ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia